dance troupe is honored to present the Rabam Jumpo, All Blessing Dance. By tradition, Cambodian marks special holidays with certain dances from the repertoire of Cambodian classical ballet. To mark the occasion such as this ceremony of setting in the boundary markers of Bun and Josima, a performance of blessing dance is in order. The dance is performed by a group of young, beautiful girls to entertain and wish the host of guests the honor as well as the audience good health, happiness, prosperity, and success. This dance features the dancer move gracefully and elegantly holding golden goblets. Inside the goblet are flower blossoms. The blossoms are symbolic representations of blessings from the gods. As the dancer plucks the blossom from the goblets and gently toss them towards the audience, the gestures symbolize the blessing of the gods falling upon the audience. The dancer was depicted from the Angkor Wat and created by the majesty of the late queen, Kosama Narirat, queen mother of the late King Norodom Sihanouk. So ladies and gentlemen, may I present Rabam Jumpo, performed by Kelly Yap, Stephanie Yap, and Grace Rafferty. Ladies and gentlemen, Rabam Jumpo. Thank you.
Oh,
Yeah.
ការប្រកាសសមាជិកប្រសំនេះតាមប្រកាសពុទ្ធោចារ្យដេកាប៉ុន្តែអ្នកលោកថាឲ្យខ្ញុំគណៈប្រកាសតែម្ដងទេគណៈសូមនៅក្នុងនោះមានព្រះធីរានុធីរៈដែលមានព្រះវសាច្រើនទាំងវសាភ្នួតទាំងវសាអាយុនោះគឺច្រើនមានលោកគ្រូសង្ឃាធិបតីផុនសុផុនជាអធិបតីក្នុងទីនេះព្រះអង្គសាងពុទ្ធោតាំងពីក្មេងមករហូតដល់វិជុន70ជាង780ទៅហើយនោះគឺសិតតែមានព្រះវសាច្រើនច្រើនដែលជាទីគោរពសក្ការៈរបស់ពុទ្ធបរិស័ទទាំងឡាយអញ្ចឹងខ្ញុំកណាសូមអាននាមព្រះនាមទាំងអស់របស់ព្រះធេរៈក្នុងការអនុគ្រោះចូលរួមក្នុងកម្មវិធីបុណ្យបញ្ចុះបឋមសិលារបស់យើងទី1ព្រះគ្រូអធិមុនីមង្សាងនិមន្តមកអំពីវត្តមុនីសុតារាមនៃរដ្ឋមុនីសិដ្ឋារដ្ឋមុនីសុតាបានផ្ដល់កិត្តិយសនិមន្តជាគណៈអធិបតីនៅក្នុងទីនេះទី2ព្រះគ្រូសាមសរិនមកអំពីវត្តសាមគ្គីសន្តិការាមនៃរដ្ឋមាសាជូសេតទី3ព្រះគ្រូភូជីវនាមកអំពីវត្តសាមគ្គីសន្តិការាមនៅមាសាជូសេតទី4ព្រះគ្រូធម្មជោតភៈអភុនតីមកអំពីរដ្ឋតេកសាទីក្រុងដាឡាស់វត្តជាតិភូមិខេមរារាមទី5ព្រះគ្រូម៉ែនច័ន្ទមកអំពីមាសាជូសេតព្រះគ្រូសុវណ្ណរុនមកអំពីវត្តលីនព្រះគ្រូសង្ឃាធិបតីថនសុផុនមកអំពីវត្តសង្ឃការាមវត្តនៅលីនមាសាជូសេតទី8ព្រះគ្រូញ៉ងលឿនលឿនមកអំពីអូរីហ្គិនគ្រូលឿនណាគ្រូញ៉ងលឿនមកអំពីរដ្ឋអូរីហ្គិនវត្តធម្មរាស័យដែរព្រះគ្រូធឺសុភាមកអំពីវត្តសង្ឃការាមនៅលីនមាសាជូសេតព្រះគ្រូសាមវិស្នាមកអំពីវត្តមូនីសតារាមព្រះគ្រូជាមជាជាតិមកអំពីរដ្ឋចរចាតពីស្រុកខ្មែរមកព្រះគ្រូសឹមសៀមកអំពីស្រុកខ្មែរដែរគង់នៅកាលីហ្វ័រញ៉ាព្រះគ្រូជាសិរីវុឌ្ឍមកអំពីវត្តតាមអំពីពោមណានៃរដ្ឋកាលីហ្វ័រញ៉ាព្រះគ្រូអកេតិណោនៅបូរ៉ាមកអំពីទីក្រុងហូស្ទុនហូស្ទុននៃរដ្ឋតិចតាគ្រូសែនចាន់ភីមកពីរដ្ឋអារីសូណាព្រះគ្រូអ៊ូកែវរតនាមកអំពីរដ្ឋរ៉ូតអៃឡែនព្រះគ្រូង៉ែតពួនមកពីរដ្ឋអៃឡែនសូមបញ្ជាគ្រូសំបញ្ញាមកអំពីរដ្ឋរ៉ូតអៃឡែនព្រះគ្រូឈឿនសុភឿនមកអំពីរដ្ឋកូឡូរ៉ាដូព្រះគ្រូវុំមូនីមកអំពីរដ្ឋកូឡូរ៉ាដូព្រះគ្រូហេងចាក់មកអំពីរដ្ឋអៃឡែនមឿនសុផលមកអំពីរដ្ឋតិចាស់ព្រះគ្រូគុយគៀថាមកអំពីវើជីញ៉ាព្រះគ្រូងាន់ឈៀងាន់ឈៀមកអំពីរដ្ឋវើជីញ៉ាព្រះគ្រូឈិតសុផៃនិមន្តមកអំពីរដ្ឋម៉ាសាជីសេតព្រះគ្រូណាសូតឆនចេះឆនចន់ណាសូតចន់និមន្តមកអំពីម៉ាសាជូសេតព្រះគ្រូញឹមសរឿនមកអំពីម៉ាសាជូសេតព្រះគ្រូកានធីម៉ាសាជូសេតព្រះគ្រូសូប៉ាម៉ាសាជូសេតព្រះគ្រូកែវមនីមកអំពីរដ្ឋអាឡាបាម៉ាព្រះគ្រូព្រះសុផកសុឆនមកអំពីអាឡាបាម៉ាព្រះគ្រូទេពសុផលមកអំពីរីឆមិនវើជីញ៉ាព្រះគ្រូម៉ៅកូមេមកអំពីរីឆមិនវើជីញ៉ាព្រះគ្រូកឹមលឿងមកអំពីភីឡាដែលហ្វៀព្រះគ្រូពុតបន្តិញមកអំពីវត្តរតនរង្សីវើជីញ៉ាព្រះគ្រូនៅហុនលីវត្តរតនរង្សីវើជីញ៉ាព្រះគ្រូកឹមជឿនរតនរង្សីវើជីញ៉ាព្រះគ្រូពុតពឿនមកពីវត្តមែលឡង់ឌីស៊ីព្រះគ្រូយ៉ាប់សូឡាមកបំពេញមកអំពីរដ្ឋមែលឡង់ឌីស៊ីនិងព្រះវត្តមានដ៏ខ្ពង់ខ្ពស់នៃប្រធានានុធិរៈទាំង39ព្រះអង្គបូ1
39ព្រះអង្គបោ1ស្មើនឹង40ជាមួយនឹងព្រះគ្រូចារិកាវត្តធម្មរាំងសីនៅក្នុងទីនេះតែម្ដងដែលផ្ដល់នូវកិត្តិយសដល់ពុំពោះនៅក្នុងការធ្វើកម្មវិធីបុណ្យបញ្ចុះសីមាជាអធិបតីនិងតំណាងដល់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាយើងទាំងមូលទទួលទីដីវត្តអារាមនេះជាទីគង់នៅរបស់ព្រះសង្ឃនិងជាការធ្វើបុណ្យរបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមញាតិញោមជាពុទ្ធបរិស័ទទាំងឡាយធ្វើសេចក្តីជ្រះថ្លានិងគោរពនូវវត្តមានរបស់ពុទ្ធរបស់ព្រះទេរានុទេរៈគ្រប់ព្រះអង្គសូមអនុមោទនីសាសូមអធិស្ឋានសូមរបាំងគាត់មកបើអោហើយហើយសូមជួយមកជួយហែមកតោះតាមមកខាងមុខកាន់នៅនេះមកខាងមុខថ្មបងណាមកខាងមុខថ្មបងណាហើយនឹងឯងសូមឲ្យក្រុមជាយ៉ាងទៅខាងមុខទីទៀតហើយក្រុមកាន់តុងប្រមទាំងក្រុមបងបងខាងក្រុមរបស់នឹងជួយតាមមានណាជួយមានកាយនេះមានមកអូខេអរគុណបងកម្មវិធីមុនណាតែសូមអញ្ជើញទៅហើយបន្ទាប់ពីអ្នកកម្មតុងកម្មការហើយគឺដំសិលាយុធរបស់យើងតែម្ដងយើងទីជួរ